គ្នាបាទគឺឥឡូវគឺបានមកដល់បាទក្រោយការជិះម៉ូតូជាង10ម៉ោងអីយ៉ាមិន10ទេហើយជាង7ម៉ោងឥឡូវបានមកដល់ហើយកុំនិយាយច្រើនព្រោះឥឡូវក្តៅមើលសិនមានអីខ្លះទោះស្ដីអ្នកនរគ្នាគឺឥឡូវនេះគឺបានចេញទៅហើយគឺខ្ញុំចេញពីស្គុនទៅហើយអឺឥឡូវនេះគឺម៉ោង5ជាងហើយខ្ញុំចង់ចេញទៅម៉ោង5ក៏ដោយសារតែវាមេឃភ្លៀងអ្នកនរគ្នាបាទអឺឥឡូវគឺទៅរឿងស្រាក់តិចហើយឥឡូវបងប្អូននៅពេញនឹងក៏ទៅដល់ណាហើយទេអ្នកនរគ្នាមើលទៅគឺស្មើនៅស្ងាត់ទៅឡើយទេបាទហើយយ៉ាងចាំទៅជួបគ្នាទៅដល់កន្លែងដែលគឺជួបគ្នាបាទបាទទោះស្ដីអ្នកនរគ្នាឥឡូវគឺមកដល់ហើយអឺមិញហ្នឹងគឺខ្ញុំដើរវោះផ្លូវអ្នកនរគ្នាបាទអឺព្រោះថានេះទៅខ្ញុំវោះផ្លូវនោះខ្ញុំជិះទៅម្ពិញវិញហើយអ្នកនរគ្នាណាដែលអត់ទាន់ស្គាល់នេះបង LP ម៉ូតូផាតបាទអឺអាចជាក់តងចៃលុយបានហ្នឹងចៃលុយបានហើយបងឆាឈួងហើយទៅហ្វេនមកឲ្យម៉ូតូនេះមកយូរខ្ញុំនិយាយខ្ញុំមកចេញមកដល់ក្រោយគេដុំដំឡប់ចោលហើយហើយឥឡូវខ្ញុំកំពុងហៅបាយអីមិនតិចសិនអាយបាយជិះបាយហើយគឺចេញដំណើរទៅហើយគេជួយហ្នឹងមែនអឺសមាជិកយើងទៅប៉ុន្មានអ្នក6 7អេ6 6បាទឥឡូវយើងកំពុងតែប្រយ័ត្នអើកំពុងតែជិះទៅហើយអើគឺយើងជិះជីជូណាបងប្អូនមើលទៅបាទហើយផ្លូវរៀងចៀតដែរអឺឲ្យបងឆាឈួងក៏អ្នកបើកផ្លូវហើយគឺផ្លូវទូជាចៀតមែនទេណាបងប្អូនសមាជិកយើងទៅស៊ូផ្លូវគេហើយយើងតំណេអង្គុយបក sticker បတ်មួយលេងដេមប្រូមកអឺឥឡូវអ្នកនរគ្នាបាទគឺអត់ដឹងដល់ណាទេហើគឺផ្លូវដូចអ្នកនរគ្នាជីកមកអីជីកមកឲ្យខ្ញុំជីកមកអ្នកនរគ្នាឃើញគឺស្អាតមែនទែនអូនេះអ្នកនរគ្នាមើលទៅបាទគឺផ្លូវគឺស្លាស្អាតហើយមេកំពុងតែវែងវាន់គ្នាអស់ហើយឥឡូវពុំវែងផ្លូវឥឡូវមកត្រង់ជុំគ្នាស្មៅអឺនេះឃើញខ្សែមួយនេះគឺផ្លូវរត់ភ្លើងអ្នកនរគ្នាបាទគឺអែមមែនទែនហើយមិនដឹងខាងកាលណាដល់ហើយឥឡូវហេវបាយទៀតហើយហ្នឹងនេះបងអភិនទៅផាយគាត់ថាអាវនេះអាវខ្ញុំអឺឥឡូវចាំមើលមានអីអាប់ដេតតទៀតបាទ
មើលមើលផ្លាកហើយបាទគាត់ដាក់មកមែនផ្លាកហ្នឹងគេ sticker អញ្ចឹងបង sticker មើលដោះវ៉ែនតាកើតដោះវ៉ែនតាធម្មតាទេបងឯងដោះវ៉ែនតាមើលឃើញសិង្ហាទេបើមើលឃើញចាប់បាត់ហ្នឹងអាចប្រទេសដល់ពពកដល់ដល់គ្នាបាទបាទគឺឥឡូវគឺមកដល់ជើងភ្នំក៏មិនដឹងថាជើងភ្នំអីទេអឺខ្ញុំជិះតាមបដោយអឺគេហៅថាផ្លូវដែកហើយអ្នកនរគ្នាមើលកន្លែងហ្នឹងគឺមានថ្មលុយមែនទេថ្មធំធំមែនទេណាគឺអេមែនទេហើយខ្ញុំនៅខ្ញុំជិះមកលឿនជាងគេអញ្ចឹងនៅចាំសមាជិកមកពីក្រោយអ្នកនរគ្នាបាទនឹងគាត់ស្មើណាមកដល់ទេហើយអ្នកនរគ្នាមើលថ្មនៅហ្នឹងគឺធំធំមែនទេស្ដាយអ្នកនរគ្នាមើលតិចមើលអូនេះគឺជាលើកទី1របស់ខ្ញុំហើយដែលខ្ញុំមកដល់ខេត្តកំពង់ឆ្នាំងហ្នឹងហើយផ្លូវមកផ្លូវរកតែនឹកឃើញថតវីដេអូក៏មិនបាននឹកឃើញអ្នកនរគ្នាគឺផ្លូវអែមមែនទេតែពពកហើយស្អប់ភ្នំហើយប្រហែលជាពាក់កណ្ដាលផ្លូវទៀតបាទខ្ញុំទៅដល់កន្លែងដែលខ្ញុំចង់ទៅហ្នឹងឥឡូវមកមកដល់ថ្ងៃត្រង់ហើយបាទហើយអញ្ចឹងចាំមើលសមាជិកយើងមកចាំមានអីអាប់ដេតតចាំថតតទៀតបាទអរគុណច្រើនហើយឥឡូវគាត់បានមកដល់កន្លែងដែលខ្ញុំឈប់នេះហើយគាត់បានថតរូបថតអីអញ្ចឹងទៅបាទលយដែរហ្នឹងព្រោះទេសភាពស្អាតមែនទែនហើយឥឡូវគឺយើងអត់ទៅដល់កោដដែរដែលយើងចង់ទៅទេហើយដល់គ្នាអាចមើលម៉ូតូបាទទំរៀបគ្នាស្អាតមែនទែនអេមអឺខ្ញុំប្លុកនេះនៅក្នុងទូរស័ព្ទទេតែខ្ញុំជឿដោះ GoPro អាអូនេះរស់ខ្លាំងឲ្យស្អាតតិចអីយ៉ាអីយ៉ាអូយ៉ាងណាអីទៀនហើយដំបូងឲ្យបងឆាឈោមគាត់បើកផ្លូវឥឡូវគឺខ្ញុំដាក់បើកវិញដល់ពេលផ្លូវពិបាកណាស់ដល់គ្នាបាទមែនតើណាគាត់ដល់ហ្នឹងញឹមលេងចេញឯមួយមួយបាទ4ដងហើយដល់គឺញឹមលេងចេញបងដឹងនិយាយថាម៉េចគាត់ថាចាំមកទីទៀតគឺខ្ញុំនឹងរៀបចំយកម៉ូតូយកអីទៅផ្ញើកន្លែងហ្នឹងហើយយើងនឹងទៅញ៉ាំបាយញ៉ាំអីហើយបានទៅរកន្លែងលេងថាទឹកស្អាតប៉ុណ្ណាបងមានអារម្មណ៍ថាយ៉ាងណាដែរបងជិះម៉ូតូមកហ្នឹងអស់លេងម៉ានម៉ោងមកដល់ហ្នឹងមើលគិតទៅមើលចេញតាំងម៉ោង5ឥឡូវម៉ោង1ឥឡូវហើយអីបងមិនដែរបងសុបាយបងតោអូតូអីបាទនេះរងថាក្តុកក្តួលអីហើយមេមេមានអារម្មណ៍មិនដែរមេម៉ូតូផ្លូវមកហ្នឹងអស់អារម្មណ៍លេងចោចលេងឆ្ងាញ់ហ្មងហើយបងហើយមេ
តែនិយាយសួរលេងចេញអស់ហើយណាហើយបងមិនដែរបងមានអារម្មណ៍ថាយ៉ាងណាដែរជិះមកនឹងហើយវិញពេញព្រៃហ្នឹងមិញសុបាយការចង់នឹងជ្រុកតាមផ្លូវហ្នឹងបាទយ៉ាងអ្នកនរគ្នាបាទហើយយើងទៀតគួយនឹងរៀបចំយកម៉ូតូផ្ញើញ៉ាំបាយហើយបានទៅរកកន្លែងទឹកលេងហើយចាំថតចែកជូនអ្នកនរគ្នាមកទៀតបាទអរគុណច្រើនចាំទស្សនាទាំងអស់គ្នាទៀតបាទអរគុណបាទគឺឥឡូវគឺបានមកដល់បាទក្រោយការជិះម៉ូតូជាង10ម៉ោងអីយ៉ាម៉ែ10ហើយហើយជាង7ម៉ោងឥឡូវបានមកដល់ហើយកុំនិយាយច្រើនព្រោះឥឡូវក្តៅមើលសិនមានអីខ្លះហូមកនិយាយច្រើនជាណែដល់គ្នាបាទអឺណែដល់គ្នាមើលទៅសទេសភាពបាទអូអេមអើហើយគាត់ណាយើងវាហត់មែនប៉ុន្តែដល់ពេលយើងមកដល់គឺអេមណែដល់គ្នាបាទអើចាំមើលខ្ញុំមកខ្ញុំបាយអាមួយទឹកហើយបានខ្ញុំទៅញ៉ាំបាយណាអេបាយឡអលអូខេបាទគឺសបាយសបាយមកដល់កន្លែងហើយហើយល្ងាចបានទៅវិញអូលាអើធ្លាក់អូចាំមើលទៅទៀតគឺខ្ញុំនឹងទៅថតលើនៅខាងនោះអើបើមិនយ៉ាងទេខ្ញុំនឹងធ្វើវីដេអូផ្សេងដើម្បីអានៅលេងកន្លែងហ្នឹងអ្នកនរគ្នាបាទដោយសារតែខ្ញុំជិះម៉ូតូមកគឺវាអាចជាយូរនាទីដែរអូយអើត្រីខំអ្នកនរគ្នាបាទឡើងគោកន្ត្រីខំខអញ្ចឹងចាំមើលខ្ញុំថតបើតួនខ្ញុំនឹងដាក់វីដេអូមួយគ្នាបើអត់តួននេះខ្ញុំនឹងធ្វើវីដេអូក្រោយបាទអញ្ចឹងអ្នកនរគ្នាចាំទស្សនាតទៀតផងបាទអរគុណច្រើន